បានថ្មីថ្មីទៀតហើយបងប្អូនកូនក្នុងចូលស្តុកទៀតហើយដល់នេះតិចទេដល់នេះក៏30ដើមទេគេទៅដឹកឲ្យម្ដងថ្ងៃទី3ដើម2ដើមហើយបាន30ដើមហើយតមូល10ថ្ងៃមកបាន30ដើមសិនជាថ្មីបងប្អូនដែលត្រូវការកូនក្នុងក្តាមធ្វើជាមលប់តែមកទៀតឬមកក៏តាមកេះឋានតាមអាហារដ្ឋានគឺជាតូនមកបានណាខាងខ្ញុំក្តាមអោយហើយក្នុងខេត្តស្រុកត្រែងគឺដាំអោយបានគ្រប់ស្រុកបាទតម្លៃគឺទៅតាមចិត្តនឹងឆ្ងាយតាមដើមទូចដើមធំដូចគ្នាណានេះមានប្រអាចធំផុតលេខអានេះនេះគឺធំផុតលេខហ្នឹងបានលុយទៅលោកនេះហើយសាគួយខ្ញុំខ្លាចចូលលោកផងផងមកជួយទៅទីនេះហើយអរគុណបងប្អូនហើយចូលចិត្តអកំងគុណធំទៅដាំធ្វើជាមលប់